ញ្ញាតាគ្នាថ្ងៃនេះខ្ញុំនឹងពីរអ្នកបងអូនបានគួរចាំមួយញ៉ាំមួយចេះតែញ៉ាំញ៉ាំគ្នាសូមទស្សនាវីដេអូខ្ញុំជាហើយយេខ្ញុំប្រុសខ្ញុំមានមកអស់ទេអូក៏អ្នកទាំងគ្នាដែលបានតាមវីដេអូនេះកុំភ្លេចចុច Subscribe និង Share ជួបគ្នាវីដេអូក្រោយទៀតបាយបាយ